บายแต่เข้มมันจะชื่อจับบาลายมันไอ้ตะเกงมันไอ้เตมันไอ้เตไม่หนังกันแกจะหนังนั้นชื่อเนี่ยบางร้านเนี่ยทายส่วนจะบ้าโอ้ยกองตะเกงเข้มก็มันจองได้ได้เอาแค่ทั่วไม่ตั้งทั่วไม่ตั้งอันจองทั่วยังไงคือเอาทั่วจมูกเนื้อเรื่องบ้านนี่เอาทั่วมันฮะมันมาจะทั่วไอ้ตะเกงមានតែថាម៉េចនឹងព្រោះវាមិនអាចទៅរួចបានទេចង់គិតអភិបាលធ្វើអីកែវមិនអីទេមិនអីទេយើងលំតាប្រផុនហើយនឹងអាចត្រឡប់ទៅវិញតែខ្ញុំនិយាយអីខុសមែនទេអត់ទេអត់ទេអញនិយាយខុសទេអ្នកណាមួយក៏និយាយត្រូវដែរហេឡូលោកប៉ាមែនទេលោកកំអាយលោកឡាណាចាំខ្ញុំទៅជួបលោកនៅផ្ទះវិញអញ្ជើញញ៉ាំទឹកក្រូចចាអរគុណនិយាយរឿងទៅសំខាន់ហើយបានរកកន្លែងស្ងាត់យូរបាក់ជាកន្លែងស្ងាត់មិនបាច់សួរគេថារឿងអីទេគ្មានពីណាគេប្រាប់ទេបាននិយាយអីជាមួយនឹងកើតដែរអូយរកមិនអស់ទេសួរទៅអីដែរមានការស្រឡាញ់លោកកាសមាទីថាមិននឹងស្រឡាញ់ទេយ៉ាងមិនដែរទៅមានការស្រឡាញ់ណាស់នេះថាមិននឹងវារឿងសំខាន់ចង់ប្រាប់ថ្ងៃនេះជួបគ្នាទៅទីអីណាអេឲ្យជួបគ្នាទៅប្រថៃសុំច្បាស់ណាអូខេអូខេអូខ្ញុំកំខ្លាចណាគេមិនធ្វើអីទេអូប្រពន្ធខ្ញុំជាអ្នកបម្រើណាបើសិនណាអីលោកកាសមាននឹងខកពីសរសៃនេះក៏តាំងទេនេះធៀបខ្ញុំអត់បានទេណានេះហ្នឹងមានកតាំងខ្លាចណាអឺអូថៃមិនស្អប់មិនស្អប់ម៉េចតើណាគឺថាគឺថាស្អីខ្ញុំចង់ប្រាក់ជាងខាងនោះបាទចុះខាងលោកកាសមានេះក៏រត់តែគេណែយើងមិនខុសទេណាពួកគេប្រមាថហ្នឹងទីពួកគេមកទៅទៅហ៎លោកភិយាមិនក៏លោឡាម្ល៉េះមានរឿងអីហ៎ហើយចង់អាពុកម៉ាក់ភិញនេះមានតែទិញជាមួយលោកកសមាដែរទេហ៎អូគឺចាំបាទពុកម៉ាក់ភិញនេះគឺខ្ញុំជាមួយលោកកសមាដែរទីពេលបាទឬហើយខ្ញុំខ្ញុំមកពីលោកបងហើយជាយូអីណាទីទៀតអ
ជាមិនអើជាងមកទេពូដឹងទេថ្ងៃនេះគេណាត់ថ្ងៃមកស្អីទៅដឹងអ្នកមានកាយហើយមិនដឹងថាមកប្រហែលដងហើយនេះក៏មិនឃើញចឹងហ៎តែលើកនេះមែនទេហើយប្រហែលមានការអត់មិនអត់នេះទេមិនហេតុអីបានជាពូដឹងដែរតាមតែប្រាប់ពូមកអូពូប្រកាយទីមែនថ្ងៃនេះដឹងទេនឹងមានកាយស្ដីឲ្យខ្ញុំប្រហែលដងហើយតែបានទៅចិត្តចិត្តលេងទេពូឃើញខ្ញុំហើយមែនទេពូអត់ឃើញទេមិនជឿទេពូបានឃើញខ្ញុំហើយអត់ទេអត់ទេអត់ជាសុំទៅបាទហៅថាសម្រាប់ខោណាខ្ញុំប្រាប់ឲ្យតាហ៎ថាម៉េចស្លាប់ហើយអឺខ្ញុំសុំទៅសិនណាអាលោកអេជីវិតមានតែការងារការងារមិនមានសុខក៏ដែរកៅប៉ាសង្ស័យដល់ហើយលោកកុំចុះច្បាមករៀនទឹកនោះបានទេខ្ញុំរៀបចំគោលចំហមកមួនឲ្យជីវិតកូនមានអនាគតរំរល់ហើយស្លាប់ហើយអូស្លាប់ហើយនេះខ្នោតនេះខ្នោតធ្វើអីដែរហ្នឹងណាស្លាប់ហើយនេះខ្នោតនេះជាមួយប្រផុលហេតុអីបានជាមិនធ្វើការអូចំបៃចំបានអីណាជួយធ្វើផុលមើលណែតែមើលចុះចង្កាត់ប្រាក់ខែអនុសន្ធ5បាទទេរួចថ្ងៃមិនឲ្យហូបបាយទេចំបៃចំបានជួយមើលផុលមើលលើឡើងចំបៃចាតើមើលនេះខ្ញុំមិនព្រមធ្វើការទេតើអ្នកខ្ញុំទៅមើលឲ្យណាម៉ាមើលចុះមកចុះលេងដល់ហើយពូយ៉ាងមិនទៅហ្នឹងពូកំពុងធ្វើការទៅប្រខំជួយពូផងអូអូលោកទីទីបាទអូអូអូប្រពន្ធមិនចុះណាស់លេខនេះនិយាយស្អីអង្គណាអូមិនបានហើយអូអត់បានទៅទេអូបានហើយប្រពន្ធជួយពូចាំអ่ะជួយខ្ញុំបាទណែនេះនិយាយជាមួយក្មេងហ្នឹងនិយាយរឿងមិនមែនរឿងអីទៅមានជាការមែនហើយរួចវាយ៉ាងមិនដែរមិនមានយ៉ាងដែរវាជួយជាមិនត្រូវហើយអ្នកក្រត្រូវនៅចំពោះជានិចបាទនេះជាថាប្រាំអាចធ្វើឲ្យមានសុភមង្គលរហូតដែរណោតមិនក៏មិនទៅធ្វើការទៅនាងកែក៏អញ្ចឹងដែរប្រាប់ថាអរមើលនាងណោតក៏បាត់តែឈឹងទៅនាងណោតទៅធ្វើការចប់បន្ថាអីអង្គទេនាងកែអឺនេះរួចថ្ងៃនេះមកដៃតាទេទេបាទទេអញ្ចឹងសួរហើយថ្ងៃក្រោយបើមកដៃតាទេមិនបាច់មកទេណាមិនមែនមិនមែនស្អីទេកូននាងណោតមានចំនួនមានចិត្តមានផ្លូវណាអឺនៅនាងណោតមានដឹងថានាងកែចិត្តមានដំណឹងល្អទេគេនឹងមានគូសកលឲ្យខ្ញុំរកឲ្យបាទមកកាសមកល្អមែនទេបាទអើចេះមកសួរអញ្ចឹងតើកើតដែរបើមិនល្អស្មានតែខ្ញុំទទួលហ៎ខ្ញុំដើរមើលអ្នកណាខុសទេមិនដើរទេលោកជំនាញគីមីកាមិនដើរមើលអ្នកណាខុសទេលោកនីវិញនោះសំបីតើគិតក៏មិនបាច់ដែរបាទល្អណាស់តោះទៅធ្វើការវិញចាំណាI'm gonna be a good guy to be cool.